យ៉ាស៊ីនគាត់រាងកាយគាត់ធំហើយសុខភាពគាត់ល្អហើយកម្លាំងគាត់វ៉ែតចេះហត់អាវុធគាត់សាច់ដូចតែភ្លៀងទេបងគាត់ធំតាស៊ីនគាត់គាត់មានអាវុធធ្ងន់គាត់បង្ហាត់ព្យាយាមតស៊ូមួយយ៉ាងហ្នឹងគាត់ប្រឹងហាត់ប្រឹងអីបើគាត់គាត់ព្យាយាមនឹងគាត់មិនបាច់ចាំគ្រូប្រាប់ទេ បាទប៊ុនសុធាមានជំនឿចិត្តច្រើនចំពោះសិស្សប្អូនរបស់ខ្លួនគឺធុនសាកស៊ីនបាទនៅក្នុងការប្រឈមមុខជាមួយនឹងយ៉ាស៊ីននៅចុងសប្តាហ៍នេះលោកដីខេត្តស្វាយរៀងប៊ុនសុធាដែលធ្លាប់មានប្រវត្តិជួបយ៉ាស៊ីន3ដងហើយប៉ុន្តែមិនអាចធ្វើបែកនិយាយឲ្យចំទៅគឺមិនដែលឈ្នះបាទយ៉ាស៊ីនគេបានលើកឡើងថាបីបើថាយ៉ាស៊ីនមានចំណុចល្អច្រើនគួរឲ្យកត់សម្គាល់ជាពិសេសបញ្ហាកម្លាំងបើការជិញអាវុធច្រើនក៏ប៉ុន្តែក៏មានចំណុចខ្វះខាតមួយចំនួនដែរបើគួបផ្សំទៅនឹងការខិតខំព្យាយាមអភិវឌ្ឍសមត្ថភាពពង្រឹងសមត្ថភាពខ្លាំងក្លានៅក្នុងរយៈពេលប្រហែលជាមួយខែចុងក្រោយនេះបាទធុនសាកស៊ីនអាចនឹងគេថាជាឧបសគ្គមួយដែលប៊ុនសុធាជឿជាក់ថានឹងធ្វើបានល្អដែរសម្រាប់ការប្រកួតមួយនេះ អឺយ៉ាស៊ីនគាត់មានចំណុចល្អត្រង់ថាគាត់គាត់រាងកាយគាត់ធំហើយសុខភាពគាត់ល្អហើយកម្លាំងគាត់វ៉ែតចេះហត់អាវុធគាត់សាច់ដូចតែភ្លៀងទេបងបើគាត់ចេញមក10 20យើងវាបិទបើយើងបិទច្រើនពេកទៅយើងចេញតិចជាងគាត់យើងចេញបន្ទួគាត់តែបើយើងទៅហ៊ានតែបដូរប្រេប្រាស់មួយគាត់អាចចូលរបស់គាត់តែគាត់ថាយ៉ាស៊ីនគាត់ចំណុចល្អគឺកម្លាំងសុខភាពល្អហើយទៅនឹងអាវុធគាត់ចេញច្រើនគាត់ស្ទុះធន់តាន់កម្លាំងល្អអញ្ចឹងតែគាត់ស្ទើរត្រង់ថាគាត់ចំណុចគាត់អន់ត្រង់ថា មិនមែនគាត់អន់គាត់ថាគាត់អ្វីដែលគាត់ខ្វះខាតរបស់គាត់គឺគាត់ចេះច្រើនប៉ុន្តែស្រាលវាអត់សូវច្បាស់អញ្ចឹងបងបាទប៉ុន្តែបន្តគាត់អត់សូវច្បាស់អញ្ចឹងព្រោះគាត់ពេលខ្លះគាត់ចង់វាយដៃកែងគាត់ទៅញ៉ៃញ៉ៃអញ្ចឹងតែគាត់ល្អមិនមែនថាគាត់មិនល្អទេបើគាត់មិនល្អក៏មិនមែនឈ្នះខ្ញុំទេតែគាត់លើកណាថាអាវុធដែលគាត់មិនទាន់ល្អគាត់អាចអត់ទាន់ច្បាស់បើមិនតែគាត់ប្រឹងកន្លែងណាច្បាស់ទៀតពិបាកបាករត់អ្នកវាយគាត់ខ្លាំងហ្មងបាទនិយាយទៅគូនេះល្អដូចគ្នាបងគាត់ថាយ៉ាស៊ីនគាត់ធ្លាប់វាយតែ54ឥឡូវគាត់លូតទៅវាយ57គឺគាត់នៅតែធំដែរណា1គីឡូគាត់ហុកជាងណាតែធំតាស៊ីនគាត់នៅគីឡូគាត់នៅគីឡូ57ហ្នឹងរហូតហើយតែគូហ្នឹងល្អដូចគ្នាបងគាត់ថាយ៉ាស៊ីនគាត់មានតែមត្រង់ថាគាត់រាងកាយគាត់ល្អសុខភាពគាត់ល្អគាត់ធន់គាត់ធន់គាត់តាន់គាត់ស្វិតអញ្ចឹងតែអាវុធគាត់ដូចខ្ញុំនិយាយខាងដើមថាគាត់រៀងស្រាលតែបើធនតាស៊ីនគាត់គាត់មានទាំងអស់ល្អទាំងអស់ហើយបងគាត់មានធន់តាន់ស្វិតគាត់មានអាវុធធ្ងន់គាត់បង្ហាត់ព្យាយាមតស៊ូមួយយ៉ាងហ្នឹងគាត់ប្រឹងហាត់ប្រឹងអីបើគាត់គាត់ព្យាយាមនឹងគាត់មិនបាច់ចាំគ្រូប្រាប់ទេគឺគាត់ល្អហើយតែគាត់ធនតាស៊ីនខ្ញុំជាសិស្សច្បងមើលឃើញចំណុចខ្វះខាតគាត់សុំគាត់ប្រឹងកន្លែងហ្នឹងតែបន្តិចទៀតលេងមួយយ៉ាស៊ីន3ទឹកពេញចាញ់ឆ្លាល្អមើលហើយគាត់ប្រឹងតែភាពធន់បន្តិចទៀតប៉ុណ្ណឹងឯងបាទ ហ្នឹងហើយហើយនិយាយទៅយ៉ាស៊ីនស៊ីកីឡាករក្លឹបនេះច្រើនណាស់ណាប៊ុនធាសញ៉ា3ដង បាទទៅនឹងធនបរិយស៊ីធនបរិយ ធនអៀងលេងក៏ធ្លាប់ដួលដែរណា បាទ សិស្សប្អូនប្អូនមក គាត់វាយសិស្សប្អូនស្លាប់តែគាត់វាយខ្ញុំចាញ់ខ្ញុំទួគាត់ថៃរត់ ហ្នឹងហើយ បាទ អូហើយ តែ បើបើបងមកនិយាយដែរខ្ញុំសាក់ស៊ីនហ្នឹងវាយគីឡូ54នេះប៉ុន្តែបើនិយាយថាឡើងមកវាយ57នៅតែធំជាងអឺសាក់ស៊ីនចឹងចឹងយ៉ាស៊ីន បាទបើគាត់ឈរចិត្តយេលេណាចង់ប៉ិនយេលេណា អានេះអាចថាជាជា ជាជាណា ទៅបារម្ភមួយដែរណា បាទតែអានេះជាធម្មជាតិរបស់គាត់គឺអំណោយផលប៉ុណ្ណឹងឯង មុនទទួលធនសាកស៊ីននៅលើទឹកដីខេត្តស្វាយរៀងចុងសប្តាហ៍នេះបាយ៉ាស៊ីនធ្លាប់ផ្ដល់ភាពជួយចត់ឲ្យកីឡាករនៅក្នុងក្លឹបធនសភាគុណខ្មែរចំនួន3នាក់ហើយនិយាយឲ្យចំធ្លាប់ឈ្នះប៊ុនសធាចំនួន3ដងបាត់រួមនឹងធ្លាប់ផ្ដួលធនអ៊ីងឡេងនិងធនបូរីផងដែរ។